បិទបិទបិទយើងទៅតែបិទ stack បើអាដូស្មានតែពួនក្នុងស្មានក៏ចរោខំទៅហាក់ទៅមានណាប៉ែនរត់ជួយក្នុងផ្ទះបាទៅហ្នឹងមើលប៉ែអាដូនឹងមានសក់យំដាក់ចរោចឹងណាបានចាំមើលណាអត់ឲ្យមាន stack ទេឥឡូវ minion មកទៀតហើយចរោ clear minion អស់សិនចាំដល់លកប៉ែអាដូហ្នឹងលើកនេះឃើញរត់ចូលស្មែក៏ចរោហក់ទៅដាក់មក skill ថែមមកចាក់ក៏បាន first blood ហាចាំនឹកបិទ stack មកអាដូដែរប៉ុន្តែមើលបើហ៎អូយធីន enemy មកកោហ្មងណាចរោរត់ដល់ប្រទះឃើញជាព្រាយហាក់ឲ្យចំជាព្រាហើយអត់តមាន RC ទេតែវាពេញ stack load load ឲ្យចំជាព្រាក៏ slan បានជាព្រានៅកន្លែងហ្នឹងបន្ទាប់ពី slan ហើយយើងមកធ្វើការ clear minion មក clear minion រួចថារត់ទៅបិទ Ado ទៀតណារត់មកដល់ដែរស្រាប់តែឃើញអាប៉ែបន្ទប់នេះកំពុងមកសាសើមួយប៉ែដែរក៏ជ្រូបហាក់ចំហើយដល់មក LT slan មកដល់ប៉ែបន្ទប់ហ្នឹងហើយអណ្ដែតហ្នឹងក៏ធីមជ្រូបយកបែរដែរមើល map ទៅឃើញចាំងក៏កំពុងតែសាសងគ្នាណាជ្រូបហាក់ទៅចាំមកប៉ែបន្ទប់ប៉ុន្តែត្រូវអំពើបាត់ជាព្រាយដាក់ LT មកខុសស្រឡះបដ ாய் ណាហើយកន្លែងនេះមិនក៏ជាព្រាហ៊ានម្លែកដេញវាយចរោបមាចរោប cool down skill ហើយហាក់ឲ្យចាំហើយដាក់មក skill ចាក់កស្លានបានជាព្រាយបន្ទាប់ពីស្លានជាព្រាយតែប៉ែបន្ទប់នេះគេមកពីណាទៅរត់ដេញវាយចរោបស្ដាយណែ skill cool down ណាត់តាន់ណែឲ្យឬខ្លួនសិនចុះនៅ mid lane គឺមានការវាយប្រហារពីសំណាក់ enemy អចរោបថារត់ទៅជួយណែហើយចាំឡុកអឹមអឹមនោះស្រាប់តែហក់ទៅអ៊ូយបានតែបំណក់ដាក់មកឲ្យទីស្លែមកដល់ពេលអឹមអឹមនៅកន្លែងហ្នឹងរត់មកឃើញចាព្រាយនោះដាក់មកចាក់កបាន double kill កន្លែងនេះអត់ស្ទើរហ៊ានវាយទេលេគេថាបើសិនជាវាយទៅវាអស់ឈាមធំយើងដូចគ្នាណាចរោព្រៀងផ្លាច់ផ្លាច់ទៅស្រាប់តែពេលហ្នឹងរត់ចាញ់វិញហ៎ទៀតហើយ enemy មកបុករឹបនៅមីឡានទៀតណាចរោផាក់ទៅចាំមកពេលអឹមអឹមណាម្ដងទៅនៅក្នុងតែតែម្ដងណាដាក់អោទេក៏ស្លាមកដល់ពេលអឹមអឹមហ្នឹងក៏ flicker មកដេញវាយពេលអាដូសនេះហ៎ចាព្រីក៏បោះអំពើមកមួយក៏ត្រូវធីមបោះចរោដែរឥឡូវបបួលគ្នាទៅវាយអាពាក់អាដូសហ្នឹងចរោថាហក់ទៅចាំពេលអាពាក់អាដូសហក់មកអត់ត្រូវទេណាក៏បានពាក់កូនក្បាត់ឆាន់ plan មើលមិនតាន់ទេណាមិនដឹងថា team enemy ឬក៏ team ចរោទេបាន lord ប៉ុន្តែត្រូវតែហត់មកជួយសិនណាយព្រោះកំពុងតែឃើញបើការ view តកន្លែងនេះឃើញអាពាក់ដូសម្ដាយណាចរោនេះមួយឆ្វេងស្ដាំទៅក៏ឃើញ team ចរោពីរបីនាក់ដេញវាយអាពាក់តែមបើ enemy ហើយក៏ចាំងាកឆ្វេងហើយតែជួយពាក់ចាំង color ប៉ុន្តែអត់ទេពីអ្នកជប្រេហ្នឹងគឺគេស្ម័គ្រស្មោះទៅតាមគ្នាបាត់ហើយអញ្ចឹងចរោមានតែធ្វើការដេញវាយអាពាក់អាដូនេះហាក់ឡើងចាំហើយដាក់មកអឺទីក៏ស្នេហ៍បានអាពាក់អាដូនៅកន្លែងហ្នឹងហើយគេចាំត្រឡប់ក្រោយទៅជួយ team មកប៉ុន្តែងាកទៅឃើញបាត់រូបរាង enemy អស់លិញហើយអញ្ចឹងចរោក៏សម្រាប់ចិត្តមកធ្វើការ clean minion អូយកាប៉ិត team ចរោអ្នក lord បានសោះឥឡូវនេះយើងចូលមកធ្វើការវាយទៅ enemy ជាមួយនឹង minion ចៃដន lord ក៏មកដល់ហើយ team ចរោក៏មកដល់ដែរកំពុងតែវាយវាយនឹងអពាក់បន្ទប់ម៉ែអចរោផាក់ចាំហើយប៉ុន្តែតែ enemy ហ្នឹងក៏វាបែកដែរដោយសារតែ lord ជួយវាយផង minion ជួយវាយផង team ចរោជួយវាយផង Victory!